មនុស្សស្មោះត្រង់ត្រូវរងទុកឥតឡើយអាយមនុស្សគោហងមនុស្សក្បត់គេតែងតែរីករាយគេភ្លេចនេះតែខ្ញុំនៅចូលចិត្តពីមុនគេជ្រើសយើងព្រោះគេមានជួយវងវងវែងតែឯងមកច្រើនឆ្នាំពេលអ្នកថ្មីចូលមកស្នេហ៍ក៏ប្រេះស្រាខ្ញុំមិនខកពីកម្មជនដែរទេបងជាមនុស្សសាមញ្ញធម្មតាមិនលេចធ្លោដូចគេនៅក្បែរគេអារម្មណ៍មាសមេអស់ចាអូនមានមោទនភាពមានគេជាសង្សារដឹងថាបងខុសគេស្រឡាញ់ពេលរំលឹកដល់រឿងចាំងចាំងបងចង់តែយំបងពីមុនជាមនុស្សអូនស្រឡាញ់ណាស់ពេលនេះចុងដៃអូនក៏បងមិនអាចបានដឹងច្បាស់បងដល់វេលាចាក់ចេញ
គោរពអនុញ្ញាតជំរាបសួរបងប្អូនប្រិមិត្តនៅក្នុងខេត្តសៀមរាបផងដែរជំរាបសួរប្រិមិត្តដែលកំពុងតែតាមដានទស្សនាការផ្សាយផ្ទាល់តាមរយៈស្ថានីយ៍ទូរទស្សន៍ CTN តន្ត្រីពុកការីស្វេតយើងជួបគ្នាជារៀងរាល់ឆ្នាំជាមួយនឹងពុកការីស្វេតសប្បាយទេបងរីករាយបន្តទៀតជាមួយនឹងបទញាក់កន្ត្រអារម្មណ៍ជាមួយខ្ញុំបាទដូចតទៅរួមទាំងអស់គ្នារួមទាំងអស់គ្នាឌឺដងដេញដោឌឹមដាមតោះហេរួមHey!
្តទៀតចាក់ដោតរាប់ទាំងអស់គ្នាអរគុណច្រើនអរគុណខ្លាំងណាស់បាទប្រដាសំលេងខ្លាំងជឿនលោកឆាយវិរៈយុទ្ធមួយទៀតបងអូហូអូអាយដល់អាយធម្មតាទៀតអីអាយលោកស៊ីពណ៌មកអាយលោកចាអាយចា
ចាំមានស្លាបតាំងពីមកពីក្រៅប្រទេសវិញមកផ្លែកជាងមុនទៀតឥឡូវហ្នឹងមកពីណាទៅក៏ទៅជប៉ុននេះអូមកពីស្គុនតាចាឃើញថាលោកឆៃវិរៈយកចាបកស្រាយបទចម្រៀងចាឃើញថាហត់ហើយចាជាមួយនឹងការរួមចាឥឡូវឥឡូវកុំតន់អាមកផ្លែតព្រោះថាមានហ្វេនរបស់យើងសនោមពោឲ្យលោកឆៃវិរៈយុទ្ធគាត់បកស្រាយមកឃ្លៀគាត់ចូលចិត្តបទហ្នឹងមែនទេបាទបាទបានណាមកឃ្លៀបាទមានហ្វេនគាត់ចូលចិត្តឲ្យបងប្អូនចង់ស្ដាប់គាត់ច្រៀងគោកមិនបាច់ជាមួយភ្លេងអត់ចង់អត់បាទជុំជុំជុំចាមិនហ្នឹងនឹកអូនចង់ដាច់ខ្យល់បងមិនហ្នឹងអត់ទេពួតអាឡេមកកាក់សិនយកកលាំងយកកលាំងដើម្បីស្រែកបន្តទៀតមួយពួកកាក់មិនជិះបាត់បងជាទឹកច្រើនអូអូអូបងខ្ញុំកាន់ហើយបងណាអត់ទេខ្ញុំកាន់ហើយបងកាន់ដែរកាន់មកកាន់សំអឺកាន់អឺកាន់មូលបងអែបមកអែបអែបក្បាលមីក្រូមកអូអូមួលមិនកោះហ្នឹងបើកំប៉ុងកោះលុសផោះបាទឥឡូវបំពេញជាតិទឹកហើយផ្ញើជូនមួយឃ្លាទៅដល់ហ្វេនទាំងអស់គ្នាជាពិសេសបំពេញបាទសែបាបទចម្រៀងនឹងអូនចង់ដាច់ខ្យល់ពីវត្តមានរបស់លោកឆៃវរៈយុទ្ធហូមអត់ឲ្យខ្លាំងមួយមកបាទនៅស្រឡាញ់អូនណាស់អាទិត្យបងអើយនឹកអូនស្ទើរដាច់ខ្យល់គ្មានថ្ងៃឡើយឈប់នឹកនេះដល់ស្រីបងតែងតាមដានប្រូហ្វាល់ប្រលឹងចង់ដឹងថាអូនផងអ្វីទឹកភ្នែកស្រង់រាល់ថ្ងៃឃើញស្រីអោបគេនឹកអូនពេលខ្លាចថាខ្លួនបងអាចគួតដងហើមដកលែងដល់គ្នាព្រោះទាំងណែនវេទនាណាស់អូនពីងអូនសំឡាញ់បងធំហើយអូនអីលើអ្នកផ្សេងហើយហើយសងដំបងសាជុំក្រោយបានិញហើយពីងសងសាជាជួយដល់ហ្វេនទាំងអស់គ្នាដែលស្រឡាញ់បទនេះជាពិសេសផ្ញើជូនទៅដល់បងពេជ្រផងបាទសម្រាប់ការសរសើរពូអឺនេះខ្ញុំឃើញបងស្រីចាគាត់ហៅទឹកភ្នែកចាចាមែនតើចាបាទគាត់ចូលទួលបទនេះបាទផ្ញើជូនបងស្រីផងបាទដែលជាហ្វេនផ្ញើជូននារីម្នាក់នារីម្នាក់ដែលពេញបេះដូងរបស់ខ្ញុំតែម្ដងផ្ញើជូនដល់បងស្រីបាទអូចាអរគុណអរគុណខ្លាំងណាស់អូយស្រឡាញ់លោកឆៃវិរៈយុទ្ធសម្រាប់តកសលេងបងស្រីចាគាត់យំមែនតើចាគាត់ស្រឡាញ់អូនណាស់អាទិត្យបងអើយដឹកអូនស្នើដាច់ខ្យល់ហើយមានថ្ងៃឡើយជុំនឹកនេះដល់ស្រីបងតែងតាមដានប្រូហ្វាល់ប្រលឹងចង់ដឹងថាអូនផងអើយទឹកភ្នែកស្រង់រាល់ថ្ងៃឃើញស្រីអូខេនឹកអូនពេលខ្លាចថាខ្លួនបងអាចគួតដងហើមបកលែងដល់គ្នាទ្រូងទាំងណែនវេទនាណាស់អូនអើយពីងអូនសំឡាញ់បងធំហើយអូនអីលើអ្នកផ្សេងហើយហើយសងដំបងសាជុំនិងហើយ
សង្សារបាទអមសម្ដៅមនុស្សចេតនាអរគុណបងស្រីសម្រាប់ការស្រឡាញ់នៅសិល្បៈទាំងអស់គ្នាបាទអរគុណយ៉ាងជ្រៅបាត់ចម្រៀងមួយនេះពិតជាមានអត្ថន័យសំបីតែលោកឆៃវរៈយុទ្ធក៏ស្រក់ទឹកភ្នែកដែរបាទគាត់ស្រក់ឲ្យយើងទៅតាមគ្នាញ៉ាជួននារីម្នាក់ដែលខ្ញុំស្រឡាញ់អស់ពីបេះដូងបាទថ្ងៃនេះម្ដាយរបស់ខ្ញុំអរគុណបណ្ដាផ្ញើជូនបងចម្រៀងនេះផ្ញើជូនដល់ប្រិយមិត្តពុកម៉ែបងប្អូននៅខេត្តសៀមរាបផងដែរក៏ដូចជាប្រិយមិត្តបាទនៅតាមខេត្តឋានកំពង់ទស្សនាកັບផ្សាយផ្ទាល់ផ្ញើជូនដល់បងស្រីបាទផ្ទាល់ផងដែរបាទសម្រក់ទឹកភ្នែកឆៅឆៅបាទមានការជូនពរយ៉ាងណាមកសុំជួយលោកឆៃបងយល់ជូនពរសុខភាពល្អសំណាងល្អហើយបន្តនៅការគ្រប់គ្រងជាមួយពុកការីស្វែនចាចាសុំជូនបងវិញចាបាទអរគុណឥឡូវញ៉ាំបន្ថែមបន្តិចណាមុននឹងគោរពលាអូបាត់បងជាទឹកច្រើនត្រូវតែបំពេញមកវិញចាឃើញថាលោកឆៃប្រយុទ្ធចាបាញ់ញើសច្រើនតែកំឡុងមកវិញអាយ៉ាបាទឥឡូវនេះដល់ពេលវេលាសម្រាប់លោកឆៃប្រយុទ្ធក៏សម្រាប់ហើយចឹងបដសំលេងឲ្យខ្លាំងជូនលោកឆៃវីរៈយោអរគុណច្រើនជួបគ្នាឱកាសក្រោយបន្តទៀតជួបគ្នាឱកាសក្រោយអរគុណណា